ីមិនប្រក្រតីនិងបាតុភូតចម្លែកចម្លែកជាច្រើនតែងតែកើតមានឡើងតាំងពីអតីតកាលរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏ប៉ុន្តែមានរឿងរ៉ាវខ្លះគឺមិនទាន់មានការបកស្រាយណាមួយឲ្យបានច្បាស់លាស់នៅឡើយទេបាននិយាយអំពីរឿងចម្លែកចម្លែកគឺពិតជាមានចំណាប់អារម្មណ៍យ៉ាងខ្លាំងនិងមានការសង្ស័យហើយនឹងការរំជើបរំជួលគួរឲ្យព្រឺសម្បល់ផងដែរដោយមនុស្សមួយចំនួនបានគិតថាវាគឺជារឿងរ៉ាវដែលមិនមែនកើតឡើងដោយបាតុភូតធម្មជាតិហើយក៏មានលក្ខណៈអស្ចារ្យបំផុតដូចជារូបភាពជាបន្តបន្ទាប់ទាំងនេះទាំង10ដែលមានរូបភាពខ្លះគឺមិនទាន់មានការបកស្រាយច្បាស់លាស់ទៅឡើយទេដូច្នេះសូមអញ្ជើញលោកអ្នកតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅទី1អានកំបាំងនៃគ្រួសាររបស់ជាងឈើនេះគឺជារឿងរ៉ាវមួយដែលមិនទាន់មានការដោះស្រាយនៅឡើយទេហើយរូបភាពនេះត្រូវបានគេថតនៅក្នុងពិធីឡើងផ្ទះថ្មីរបស់ពួកគេនៅក្នុងរដ្ឋ Texasនៅពេលដែលពួកគេកំពុងតែថតរូបគឺពួកគេមិនបានឃើញអ្វីខុសប្លែកពីធម្មតានោះទេក៏ប៉ុន្តែនៅក្នុងរូបភាពគឺមានមនុស្សម្នាក់បានទម្លាក់ខ្លួនចុះពីជញ្ជាំងដែលមិនអាចប្រកែកបានទី2រូបភាពនេះត្រូវបានដកចេញពីវីដេអូមួយដែលមានអ្នកទស្សនារាប់លាននាក់និងបានក្លាយទៅជារឿងហេតុមួយដែលធ្វើឲ្យមនុស្សជាច្រើនលើកយកមកនិយាយដោយចោទប្រកាន់ជាសំណួរថាតើវាជាការរញ្ជួយដីឬជាព្រឹត្តិការណ៍ខ្មោចលងប៉ុន្តែការពិតនោះវាគឺជាការផ្សាយពាណិជ្ជកម្មនៃខ្សែភាពយន្ត Bangunan នៃប្រទេសម៉ាឡេស៊ីទី3ចំពោះរឿងរ៉ាវមួយនេះគឺកាន់តែមានភាពល្បីរន្ទឺនិងមានការជជែកគ្នាយ៉ាងខ្លាំងអំពីរូបភាពស្រមោលខ្មោចនោះហើយវាត្រូវបានគេជឿថាជាព្រលឹងរបស់ Dorothy Walpole ដែលត្រូវបានគេស្គាល់ថាជាស្ត្រីដែលមានសម្បុរពណ៌ត្នោតគេហៅថា Brown Lady ដោយប្តីរបស់នាងមានការសង្ស័យថានាងបានក្បត់មានសហាយក៏បានយកនាងទៅឃុំនៅក្នុងសាលមួយឈ្មោះថា Renyam Hall រហូតដល់នាងស្លាប់បន្ទាប់ពីនោះមកក៏មានរបាយការណ៍ជាច្រើនរាយការណ៍ថាបានឃើញព្រលឹងរបស់នាងទី4រូបភាពមួយនេះបានធ្វើឲ្យមនុស្សដែលបានដឹងអំពីហេតុការណ៍នេះមានការភ័យខ្លាចយ៉ាងខ្លាំងដោយអ្នកបានឃើញពីសកម្មភាពចម្លែកដូចជាសត្វចម្លែកឬបិសាចកំពុងតែរាំនៅលើគ្រែរបស់អ្នកជំងឺក៏ប៉ុន្តែមើលឲ្យជាក់នោះវាមិនមែនជាបិសាចនោះទេតែវាជាការបំភាន់ភ្នែកអ្វីដែលមើលទៅដូចជាជើងបិសាចនោះគឺជាជើងរបស់អ្នកជំងឺហើយមើលឃើញដូចជាត្រគាកគឺជាបង្កាន់ដៃនៃគ្រែរបស់អ្នកជំងឺហើយក្បាលនិងដងខ្លួនដែលជាងអើតឡើងបន្តិចនោះគឺជាកញ្ចប់សម្រាមរបស់គ្រូពេទ្យតែប៉ុណ្ណោះទី5រូបភាពនេះត្រូវបានគេថតនៅក្នុងនាវាដឹកប្រេង SS Watertown នៅក្នុងឆ្នាំ1924ដែលមានទស្សនៈជាច្រើនបានលើកឡើងថាវាមានលក្ខណៈដូចជាមុខរបស់មនុស្សនៅក្នុងផ្ទៃទឹកហើយមិនមែនមានតែមួយនោះទេវាត្រូវបានគេជឿថាជាផ្ទៃមុខរបស់លោក James Courtney ហើយនិងលោក Michael Meehan ដែលបានស្លាប់ដោយឧបទ្ទវហេតុគ្រោះថ្នាក់យ៉ាងវេទនាជាទីបំផុតទី6រូបភាពនេះត្រូវបានគេថតនៅក្នុងឆ្នាំ1962និងគ្មាននរណាម្នាក់អាចបង្ហាញថាវាគឺជារូបពិតឬជារូបក្លែងក្លាយនោះទេក៏ប៉ុន្តែនៅក្នុងឆ្នាំ1978មជ្ឈមណ្ឌល Intelligence Agency បានប្រកាសឲ្យដឹងថាមានឯកសាររាប់រយដែលគេថតបានពាក់ព័ន្ធជាមួយនឹងថោះ UFO ហើយរូបភាពទាំងអស់នេះត្រូវបានគេផ្សព្វផ្សាយជាសាធារណៈនៅក្នុងចំណោមរូបភាពផ្សេងៗដែលមានវត្ថុផ្សេងៗគ្នាទី7រូបភាពមួយនេះត្រូវបានថតដោយអ្នកស្រី Mabel Chinnery នៅក្នុងឆ្នាំ1959នាងហើយនឹងប្តីរបស់នាងបានធ្វើដំណើរទៅកាន់កន្លែងកប់សពម្តាយរបស់នាងហើយនាងចង់ថតរូបប្តីរបស់នាងដែលកំពុងអង្គុយនៅក្នុងឡានក៏ប៉ុន្តែនៅពេលដែលនាងបានផ្តិតរូបនោះចេញមកនាងបានឃើញរូបភាពម្តាយរបស់នាងនៅលើកៅអីអង្គុយខាងក្រោយ
និងមានមនុស្សជាច្រើនទៀតមានទស្សនៈចំពោះរឿងនេះតែការពិតជាណានោះនៅមិនទាន់មានអ្នកណាដឹងនៅឡើយទេ ទី8រូបភាពនេះត្រូវបានថតនៅក្នុងជំរំកងទ័ពនៅក្នុងទីក្រុង Somerset របស់ប្រទេសអង់គ្លេសនៅក្នុងឆ្នាំ1987ស្ត្រីម្នាក់នោះគឺនៅតែឯងទេក៏ប៉ុន្តែបន្តិចក្រោយមកនាងបាននិយាយថានាងមានអារម្មណ៍ត្រជាក់ខ្លាំងទោះបីនៅពេលនោះមានអាកាសធាតុក្តៅល្មមក៏ដោយហើយបានឃើញមនុស្សម្នាក់អង្គុយនៅក្នុងឡានបន្ទាប់ពីនាងនៅក្នុងរូបភាពហើយវានៅតែជារឿងរ៉ាវមួយដែលគេពិបាកនឹងយល់ថាវាជាការពិតឬក៏យ៉ាងណានោះទី9បព្វជិតមួយអង្គបានធ្វើការថតរូបនៅបូជនីយដ្ឋាននៅក្នុងព្រះវិហារថ្មីមួយនៅឧឈាន North Yorkshire របស់ប្រទេសអង់គ្លេសដោយអ្នកអាចមើលឃើញអំពីព្រលឹងខ្មោចដែលគួរឲ្យខ្លាចនៅក្នុងរូបភាពហើយអ្នកស្រាវជ្រាវក៏បានបង្ហាញយ៉ាងច្បាស់ថារូបភាពនេះគឺជារូបភាពពិតនិងមិនមានការកែច្នៃអ្វីទាំងអស់ទី10មនុស្សជាច្រើនបាននិយាយថារូបភាពនេះត្រូវបានគេថតនៅពេលដែលគេប្រារព្ធពិធីបុណ្យប្រពៃណីនៅក្នុងប្រទេសជប៉ុនតែការពិតវាត្រូវបានបង្ហាញថាជារូបភាពคล้ายๆហើយវីដេអូពិតត្រូវបានគេបង្ហាញយ៉ាងច្បាស់ថានារីម្នាក់នោះគឺគ្រាន់តែងាកកញញឹមដាក់កាមេរ៉ាបន្តិចតែប៉ុណ្ណោះ